តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ថ្លែងថាលោកមិនគាំទ្រការទៀមទាត់ទឹកដីខ្មែរកម្ពុជាក្រោមមកវិញនោះទេខ្លះគេថាទៅយកកម្ពុជាក្រោមសុំអញ្ជើញទៅមានពេលខ្លះមានពេលណាមួយខ្ញុំកណាខ្ញុំថាទេបើទៅយកខ្លួនឯងបានទៅយកទៅណាខ្ញុំកណាខ្ញុំអត់មានលទ្ធភាពទេហើយគប់ប៉ុណ្ណោះសុំជួយទៅក្រៅមជ្ឈុំខ្លះគេថាទៅយកកម្ពុជាក្រោមសុំអញ្ជើញទៅមានពេលខ្លះមានពេលណាមួយខ្ញុំកណាខ្ញុំថាទេបើទៅយកខ្លួនឯងបានទៅយកទៅណាខ្ញុំកណាខ្ញុំអត់មានលទ្ធភាពទេហើយគប់ប៉ុណ្ណោះសុំជួយទៅក្រៅមជ្ឈុំខ្លះគេថាទៅយកកម្ពុជាក្រោមសុំអញ្ជើញទៅមានពេលខ្លះមានពេលណាមួយខ្ញុំកណាខ្ញុំថាទេបើទៅយកខ្លួនឯងបានទៅយកទៅណាខ្ញុំកណាខ្ញុំអត់មានលទ្ធភាពទេហើយគប់ប៉ុណ្ណោះសុំជួយទៅក្រៅមជ្ឈុំ